សូមស្វាគមន៍ប្រិយមិត្តនិងអ្នកសិក្សាមកក្នុងកម្មវិធីសិក្សាភាសាអង់គ្លេសសម្រាប់សិស្សខ្មែរក្រោមសេវាកម្ម Cambon បាទនៅក្នុងមេរៀនមុនខ្ញុំបានទុកនៅសំណួរ 4-5 សំណួរសម្រាប់លោកអ្នកឆ្លើយអញ្ចឹងសំណួរទាំងនោះលោកអ្នកមិនគ្រាន់តែស្ដាប់ឲ្យដឹងថាជាសំណួរអីខ្ញុំនិយាយដូចមិនដាច់ទេគឺអាចឆ្លើយគឺលោកអ្នកឆ្លើយផងដែរហើយអាចឆ្លើយភ្លាមឬក៏ឆ្លើយនៅពេលដែលលោកអ្នកទំនេរអញ្ចឹងខ្ញុំនៅបង្ហាញនៅចម្លើយដែលខ្ញុំបានសួរពីមេរៀនមុននោះសំណួរទី1គឺ What do you do every day តើអ្នកធ្វើអ្វីរាល់ថ្ងៃអញ្ចឹងយើងអាចឆ្លើយយ៉ាងម៉េចក៏បានដែរយើងអាចឆ្លើយថា every day I go to school every day I work every day I do a business អញ្ចឹងបានទី2 What time do you get up in the morning តើម៉ោងប៉ុន្មានអ្នកក្រោកពីគេងនៅពេលព្រឹកអញ្ចឹងយើងអាចឆ្លើយថា I wake up in the morning I wake up 6 o'clock in the morning អញ្ចឹង I wake up 6:15 នឹងនិយាយពីម៉ោងណា What time do you go to bed at night តើម៉ោងប៉ុន្មានអ្នកចូលទៅសម្រាកនៅពេលយប់អញ្ចឹងយើងអាចឆ្លើយថា I go to bed at 10 o'clock or I go to bed at 11 o'clock អញ្ចឹង Do you study hard តើអ្នកសិក្សានឹងខំប្រឹងឲ្យអស់ពីចិត្តទេ study រៀនហើយ hard ហ្នឹងគឺខំគឺលំបាកណាតើអ្នកខំរៀនទេរាល់ថ្ងៃហ្នឹងយើងអាចឆ្លើយថា Yes I study hard Do you understand the lesson តើអ្នកយល់ពីមេរៀនទេយើងអាចឆ្លើយថា Yes I do ឬក៏ Yes I understand ឬក៏Yes I understand some of the lessons ដោយសារមេរៀនមុនយើងរៀនអំពីកិរិយាសព្ទ to can ដូច្នេះថ្ងៃនេះខ្ញុំនឹងលើកយកអត្ថបទដែលតាក់ទងនឹងកិរិយាសព្ទ to can ហ្នឹងហើយនឹងពាក្យថ្មីមួយចំនួនថែមទៀតបាទហើយនៅក្នុងសញ្ញានេះខ្ញុំលើកយកពាក្យដែលពិបាកពន្យល់នៅក្នុងមេរៀនហ្នឹងពាក្យខ្លះនៅក្នុងមេរៀនមានទៅមុខទៀតតែសញ្ញាមួយទៀតតែឥឡូវខ្ញុំលើកយកពាក្យណាដែលពិបាកមានទាំងអក្សរអង់គ្លេសខ្ញុំដាក់ទាំងអក្សរខ្មែរក្រែងលោកអ្នកអាចនឹងមិនចេះសរសេរឬក៏មិនចេះអានពាក្យទី1 athlete អានមក athlete សេញវាអញ្ចឹង athlete នេះមាន athlete ទេគឺ th គឺសំឡេងវាចងអណ្ដាតទៅនឹងប៉ះនឹងធ្មេញខាងមុខណាចងអណ្ដាតប៉ះទៅចុងធ្មេញលៀនទៅមុខលៀនឲ្យផុតបន្តិចចុងធ្មេញហ្នឹងទាំងលើទាំងក្រោមផ្គុំគ្នាទៅសះឲ្យមកលើសះយើងពិបាកអានបន្តិចមិន athlete ចេះទេ athlete គឺអក្សរសវានៅក្នុងតែនេះសះខ្ញុំប្រាប់ញយសំឡេង th ហ្នឹង athlete ប្រែថាអត្តពលិកតើពាក្យខ្មែរអត្តពលិកយើងចេះទេអត្តពលិកគឺកីឡាករប្រែថាកីឡាករប៉ុន្តែកីឡាករសំដៅលើកីឡាករដែលតូលដែលដូចជារឿងចោលដុំដែករត់ប្រណាំងណាបាញ់ព្រួញនៅលេងបាល់លេងប៉េងប៉ុងអីកីឡាករតូលហ្នឹងគេហៅអត្តពលិកប៉ុន្តែសំខាន់សំដៅលើគាត់ប្រើកម្លាំងមិនមែនធ្វើជាលបែងដូចបាល់ទាត់បាល់អីមើលទៅដូចជាកីឡាដែរប៉ុន្តែរបៀបជាលបែងកំសាន្តដល់ពេលអត្តពលិកគឺនិយាយរួមគាត់យើងមើលទៅគាត់ហត់តែមិនមែនជាលបែងប្រមាណទេដោយរឿងរត់ប្រណាំងឯជាដើមដូចមិនសบายមកនេះមើលទៅដូចហែលទឹកណាអញ្ចឹងសុទ្ធតែ athlete ជាអត្តពលិកទាំងអស់បាទហើយអត្តពលិកគឺមានអ្នកប៉ាកែនិងអ្នកមិនប៉ាកែបែបនេះអញ្ចឹងដល់ពេលអ្នកប៉ាកែហៅថាជំនាញអញ្ចឹងអង់គ្លេស athletic ដែលជំនាញខាងអត្តពលកម្មអញ្ចឹងវាខ្លាចជាពាក្យគុណនាម athletic ដែលជំនាញខាងអត្តពលកម្មពេលในភាសាខ្មែរសរសេរថាចាប់ដើមឡើងដោយដែលអញ្ចឹងយើងចំណាំថាចាប់ដើមឡើងដោយដែលហ្នឹងសម្បូរទៅពាក្យហ្នឹងជាគុណនាមឯ athletic ហើយមួយទៀត athletics ដោយថែម s វាទៅជានាមវិញណាអញ្ចឹងនៅក្នុងភាសាអង់គ្លេសពាក្យមួយចំនួន
វាដើរតួជាគុណនាមផងវាដើរតួជានាមផងហើយពាក្យខ្លះវាជាកិរិយាសព្ទទេប៉ុន្តែវាអាចទាញទៅជានាមណាកិរិយាសព្ទវាអាចទាញទៅជានាមកិរិយាសព្ទវាអាចទាញទៅជាគុណនាមអញ្ចឹងថ្ងៃក្រោយទៀតយើងជួបអានម្ដងទៀត athlete អត្តពលិក athletic ដែលជំនាញខាងអត្តពលកម្ម athletics នាមគឺជាអត្តពលកម្មមានន័យថាប្រភេទកីឡាអត្តពលកម្មបាទ football បាទនៅក្នុងប្រទេសអាមេរិក football គឺកីឡាបាល់គប់ទៅវិញបើយើងចង់និយាយថាបាល់ទាត់គេប្រើ soccer ប៉ុន្តែនៅខាងអឺរ៉ុបអង់គ្លេស football គេថាបាល់ទាត់អញ្ចឹងណា football គេថាបាល់ទាត់ប៉ុន្តែនៅក្នុងប្រទេសអាមេរិក football គេសំដៅទៅលើបាល់គប់នេះបាល់គប់វឺទៅដណ្ដើមគ្នាអោបគ្នានោះតែគេពាក់មួកការពារពាក់អាវក្រាស់គប់មានទីដូចគ្នាដូចបាល់ទាត់អញ្ចឹងដែរមានទីគេដាក់បកគោល2ខ្ពស់អញ្ចឹងណាយើងឃើញនឹងទូខ្សែកាមគេចំណាំលេងហ្នឹង football volleyball គឺបាល់ទះយើងស្គាល់ volleyball នៅខ្មែរយើងចំណាំលេងណាច្រើន table tennis ping pong នេះកីឡានេះអានឈ្មោះវាពីរហៅថា ping pong ក៏បានហៅថា table tennis ក៏បានគឺកីឡាវាយប៉េងប៉ុងវាយកូនឃ្លីលើតុខ្ញុំចូលចិត្តលេងដែរកីឡាហ្នឹងខ្ញុំចូលចិត្តលេងបាល់ទាត់មួយគឺ soccer ហើយនឹង ping pong ហ្នឹងហើយអានបងទៀត athletics football volleyball table tennis ping pong អញ្ចឹងបន្ទាប់ទៅនេះយើងនឹងសិក្សាតបទមួយអំពីកិរិយាសព្ទ to can ហ្នឹងដែលរៀបរាប់អំពីអត្តពលិកនេះគឺ athlete នេះហើយនឹងអ្នកដែលរៀនពូកែនេះនឹងអ្នកដែលគេជំនាញខាងរៀននេះអញ្ចឹងតើគាត់ចេះតែរៀនមួយមុខឬក៏គាត់ចេះធ្វើអីខ្លះហើយចំណែក athlete នេះអត្តពលិកនេះគាត់ចេះតែអត្តពលិកមួយមុខឬក៏គាត់ចេះធ្វើអីទៀតអញ្ចឹងយើងមើលអត្តពលិកគឺបែបហ្នឹងគឺមានគប់ព្រួញចោលលំពេងមិនគប់ព្រួយបាញ់ព្រួញចោលលំពេងគប់ដំដែកចោលថាសនៅកីឡាកីឡា athlete អត្តពលកម្មនៅស្រុកគេភាគច្រើនវិញ្ញាសាច្រើនណាស់បើយើងយកទៅប្រកួតមានដូចជាហែលទឹកណាចោលដំដែកលេងប៊ូលអីប្រហែលវិញ្ញាសាហ្នឹងទេនៅបរទេសច្រើនវិញ្ញាសាណាស់គឺ athletics បាទហើយខាងចំណែកអ្នកខាងបកកាយរៀននេះមានប្រហែលជាគាត់នឹងចេះភាសាច្រើនហើយគាត់ចេះធ្វើអីខ្លះនឹងមេរៀននៅសិលឹកបន្តទៀតអញ្ចឹងយើងចូលដល់ការសន្ទនាក្នុងអត្ថបទរបស់យើងនេះហើយដែលការសន្ទនានេះរវាងសំនិងតុលាគេនិយាយអំពីសមត្ថភាពរបស់ពួកគេរៀងៗខ្លួនអញ្ចឹងសូមត្រង់ត្រាប់ក្នុងការអានតាមខ្ញុំឲ្យត្រូវនឹងសំឡេងហើយនឹងសិក្សាពាក្យថ្មីនៅថ្ងៃនេះអញ្ចឹងអានតាមខ្ញុំម្ដងមួយ clear សិនយឺត My dad's really wonderful ម្ដងទៀត My dad's really wonderful He's big and strong and handsome He's big and strong and handsome តុលាគាត់ឆ្លើយតបវិញ Really? Well, my dad can do everything. Well, my dad can do everything. គាត់អានតាមសិនមកណាចាំយើងសិក្សាម្ដងមួយពាក្យហើយនឹងសិក្សានឹងបកប្រែជាអត្ថបទតែម្ដងនឹងជា clear តែម្ដងសំឆ្លើយវិញ Can he? What? Can he? What? តុលាឆ្លើយវិញ He is really smart អានតាមមក Read after me He's really smart
He can speak 100 languages. He can speak 100 languages. សមឆ្លើយវិញ 100 What languages can he speak? What languages can he speak? បាទឥឡូវយើងសិក្សាពាក្យមួយដែលពាក្យថ្មីសិនពីលើមក dad D-A-D ពាក្យ dad នេះគឺប្រែថាឪពុកពាក្យ father គេមិនសូវប្រើថាជាភាសាហៅទេដូចជាខ្មែរយើងហៅប៉ាឬក៏ពុកអីនៅពេលយើងហៅនៅពេលយើងនិយាយមិនហៅថាប៉ាពុកមិនដែលថាឪពុកអ្នកម្ដាយដូចមួយអីអញ្ចឹងហ៎អញ្ចឹងភាសាសាមញ្ញដែលហៅគឺពុកឪពុកប៉ាហ្នឹងគឺ dad ណាពុកឬក៏ប៉ា really wonderful ពាក្យ really ថាពិតហើយប្រកបហើយជាគុណនាម wonderful ក៏ជាគុណនាមដែរអស្ចារ្យ wonderful អស្ចារ្យរបៀបកោតចាប់ចែងបាទ really wonderful ពិតជាអស្ចារ្យម្លងទៅ handsome ប្រែថាសង្ហានិយាយពីរូបរាងវាដើរតួជាគុណនាម handsome strong យើងរៀបហើយមេរៀនគុណនាមលើកមុនម្លងទៅពាក្យ everything មានថាគ្រប់បែបយ៉ាងបាទ something អ្វីមួយអ្វីខ្លះ anything អ្វីមួយអ្វីខ្លះដូចគ្នាដែរប៉ុន្តែប្រើនៅក្នុងឃ្លាខុសគ្នា everything មិនខ្លះទេណាទាំងអស់ហ្មង everything អ្វីទាំងអស់បាទហើយខ្ញុំជម្រាបផងដែរឬពាក្យ any ឃើញលោកអ្នកនៅមិនទាន់ច្បាស់ some និង any some យើងប្រើប្រយោគស្រប any យើងប្រើប្រយោគសួរនិងបដិសេធនឹងគឺនិយាយអំពីពាក្យដែលនិយាយថាខ្លះណាប៉ុន្តែ any យើងអាចប្រើក្នុងឃ្លាស្របបានដែរបើអត្ថន័យវាប្រែថាណាមួយណាណាមួយដូចថាពាក្យណាមួយដែលអ្នកអត់ចេះសូមប្រាប់ខ្ញុំមក any word that you don't understand please tell me អញ្ចឹង any ក៏អាចប្រើនៅក្នុងឃ្លាស្របបានមួយដែរណាវាអាស្រ័យទៅលើអត្ថន័យប៉ុន្តែក្បួនទូទៅគឺ some ប្រើប្រយោគស្រប any សួរនៅបរិសេធក្នុងន័យប្រើថាខ្លះមួយចំនួនធំមិនតែមួយនោះទេគឺមួយចំនួនគួរសមអញ្ចឹងវាលក្ខណៈអញ្ចឹងតែ everything ទាំងអស់របស់ទាំងអស់ពាក្យ thing វាដើរតួជាជំនួសឲ្យនាមអញ្ចឹង everything វាដើរតួថ្នាក់ពាក្យវាជាសព្វនាមហើយបាទ everything something nothing everything ឲ្យចេញមកអញ្ចឹងគឺសព្វនាមហើយណាបាទអ្វីទាំងអស់ហើយយើងបន្តទៅ smart ប្រែថាឆ្លាតនិយាយពីកម្រិតនៃការគិតរបស់គាត់ហើយកម្រិតរៀនរបស់គាត់ថា smart ឆ្លាត he's really smart language ពាក្យនាមមួយដែលមិនទាន់ថែម s គឺ language ប្រែថាភាសា language ភាសាដល់ languages ភាសាច្រើនអញ្ចឹងអស់ពាក្យពិបាកក្នុងនេះហើយយើងបកតាម clear តែម្ដងអានតាមខ្ញុំឲ្យរៀងលឿនហើយយើងបកជា clear តែម្ដងពីលើមក My dad's really wonderful ឪពុករបស់ខ្ញុំគឺអស្ចារ្យណាស់ពិតជាអស្ចារ្យមែនអញ្ចឹងក៏បានដែរ He's big and strong and handsome គាត់ធំគាត់មានមាឌធំហើយខ្លាំងហើយសង្ហាទៀត Really ពិតមែនទេ Well គាត់ពាក្យលន់មាត់ថាMy dad can do everything តុលាគាត់អួតពីពុកគាត់វិញសំគាត់ថាពុកគាត់អស្ចារ្យគាត់ខ្លាំងគាត់មាឌធំហើយសង្ហាប្រហែលជាពុកគាត់ហ្នឹងគាត់តាពលលឹកហើយណាហើយតុលាគាត់អួតវិញគាត់អត់ថាមិនទេគាត់ថាពុកខ្ញុំអាចធ្វើគ្រប់អ្វីគ្រប់បែបយ៉ាង My dad can do everything ឮអញ្ចឹងក៏សមឆ្លើយទៅ Can he
ចឹងនៅពេលដែលជាសំណួរយើងអាចយក can មកដាក់មុខចំណាំយើងរៀនរួចមកហើយថា can មិនបាច់យកកិរិយាសព្ទ do មកជួយវាទេចឹង can he តែគាត់អាចមែនទេ what អីខ្លះទៅពាក្យ what ដែលសួរស្មើអញ្ចឹងគឺសម្រាប់តែមិត្តភ័ក្តិអីចឹងទេបើយើងសួរទៅមនុស្សចាស់ថា what ជាពាក្យមិនគួរសមថាស្អីខ្លះហ្នឹងណាសួរដាច់កំបុតអីអញ្ចឹងគឺសម្រាប់តែអាយុស្មើគ្នាតុលាគាត់ឆ្លើយទៀតថា he's really smart អានតាមខ្ញុំបដ ாய் លឿនហើយបកប្រែបដា he's really smart គាត់ពិតជាឆ្លាត he can speak 100 languages អាចបកប្រែមុនខ្ញុំក៏បាននៅពេលដែលយើងអានតាមហ្នឹង he can speak 100 languages គាត់អាចនិយាយភាសា100ភាសា100ចឹងប្រហែលជាដល់100អត់ណាអានេះជាពាក្យរបៀបថាគាត់អួតផ្សំផងណាសមថា100 What languages can he speak តើភាសាអ្វីខ្លះបើសិនជាភាសាមួយថាអ្វីប៉ុន្តែដល់ពេល languages what languages ទៅជាអ្វីខ្លះដោយសារ languages នេះវាប្រើជាទម្រង់ពហុវចនៈភាសាអ្វីខ្លះដែលគាត់អាចនិយាយ What languages can he speak ចឹងយើងអានឡើងវិញឲ្យលឿនតោះ1 2 3 My dad's really wonderful He's big and strong and handsome Really Well My dad can do everything Can he What He's really smart He can speak 100 languages 100 What languages can he speak លើបន្តទៀតសូមអានតាមខ្ញុំយឺតសិន Well he can speak Spanish Italian French German Japanese Arabic and a lot more Well he can speak Spanish Italian French German Japanese Arabic and a lot more Well my dad is very athletic Well my dad is very athletic Athletic He can swim ski and play soccer tennis and baseball He can swim ski and play soccer tennis and baseball បាទរូប baseball គឺបើលោកអ្នកមិនស្គាល់គឺកីឡាវាយកូនបាល់គេគប់មកហើយមានអ្នកដែលចាំវាយគឺវាយអ្នកដែលចាំគប់គឺគប់មាន2ក្រុមអញ្ចឹងគេ baseball នៅស្រុកគេពេញនិយមលេងនៅស្រុកយើងដូចមិនទាន់មានទេគឺចោលកូនបាល់វឺទៅមានអាជ្ញាកណ្ដាលគេចាំមើលពីក្រោយការចោលការចាប់នឹងណាបាទយើងបកប្រែពាក្យណាដែលមិនទាន់ចេះក្នុងនេះគឺ swim ហែលទឹក ski ជិះ ski play soccer play ថាលេង soccer បាល់ទាត់ tennis វាយ tennis baseball វាយកូនបាល់ហ្នឹងហើយអញ្ចឹងអត់មានពាក្យអីពិបាកទេអញ្ចឹងនៅពេលដែលសមគាត់សួរថា What languages can he speak តើគាត់និយាយភាសាអីខ្លះទៅអាចនិយាយភាសាអីខ្លះទៅតុលាគាត់ឆ្លើយណា Well ចាប់ដើមអានតាមខ្ញុំម្ដងទៀតឲ្យបកប្រែតែម្ដង He can speak Spanish គាត់អាចនិយាយភាសាអេស្ប៉ាញ Italian ភាសាអ៊ីតាលី French ភាសាបារាំង German ភាសាអាល្លឺម៉ង់ Japanese ភាសាជប៉ុន Arabic ភាសាអារ៉ាប់
and a lot more ហើយច្រើនជាងនឹងទៀត more ថាច្រើន a lot ថា more ថាទៀតថែមទៀត a lot ប្រែថាច្រើនអញ្ចឹង a lot more អញ្ចឹងមេរៀនមុនយើងបានរៀនរួច much និង many វាចែកជានាមរាប់បាននាមរាប់មិនបានដល់ពេល a lot មិនបាច់គិតនាមរាប់បានរាប់មិនបានទេ a lot ដឹងរាប់បានក៏ត្រូវរាប់មិនបានក៏ត្រូវដែរណាបើយើងមិនច្បាស់ទេយើងថា a lot more នឹងច្រើនជាងនឹងទៀតយ៉ាពួកគាត់ចេះច្រើនភាសាមែនណាអញ្ចឹងបានគាត់អួតតាម100ភាសាណាសមគាត់ឮអញ្ចឹងអត់សរសើរថាពីពួកគាត់វិញមក well my dad is very athletic ពុកខ្ញុំនឹងបកកែខាងកីឡាណាបកកែខាងអត្តពលកម្មណាតុលាគាត់ឆ្ងល់ athletic អត្តពលកម្មសមថាហ្នឹងថារបៀបយើងឆ្លើយពិតប្រាកដhe can swim គាត់អាចហែលទឹក ski ជិះ ski and play soccer ហើយលេងបាល់ទាត់ហើយកន្លែងគេដក clear tennis ហ្នឹងគឺមានន័យថា play tennis play soccer play tennis and play baseball ប៉ុន្តែបើគេដាក់ play ញយពេក clear ហ្នឹងវាមិនល្អមើលវាមិនបរោះអញ្ចឹងគេដាក់ play តែមួយហើយគេដាក់ដក clear ក្បៀសគេយ៉ាសាប់បដ ாய் ទៅអញ្ចឹង play soccer តាមពិត clear វាពេញគឺ play soccer play tennis and play baseball បើយើងប្របែកទៅ clear ប៉ុន្តែគេអាចសរសេរចេះបាននៅក្នុងការសរសេរយើងរៀនមើលគេសរសេរអញ្ចឹងវាបើគេសរសេរអញ្ចឹងអាចលេងបាល់ទាត់អាចលេង tennis និងលេងបាល់គប់ណាបាល់ baseball បាទនេះបាល់ពិបាកថាមេរៀនមុនសន្លឹកមុនថា football ហ្នឹងបាល់គប់ដែរប៉ុន្តែហ្នឹងគប់ដើមគ្នាអានេះកូនបាល់តូចណាវាយកូនបាល់កីឡាវាយកូនបាល់ចុះមិនមែនបាល់គប់ទេ baseball វាយកូនបាល់ឥឡូវយើងយល់អត្ថន័យទេមែនទេគេបួតពីពុកគេរៀងខ្លួនមួយប្រកែខាងកីឡាមួយប្រកែខាងរៀនពុកសំប្រកែខាងកីឡា very athletic ពុកតុលា very smart ខាងប្រកែខាងរៀនភាសាគាត់ឆ្លាតណា can speak 100 languages សូមអានតាមខ្ញុំឲ្យលឿនណា well he can speak Spanish Italian French German Japanese Arabic and a lot more well my dad is very athletic he can swim ski and play soccer tennis and baseball បាទឥឡូវយើងអានការសន្ទនាបន្តទៀតតាមខ្ញុំនៅសល់មួយសន្លឹកនឹងទៀតយើងចប់ Oh well can your dad cook cook no he can't my dad is a wonderful cook Really? Yes. And he can paint and play the piano too.កន្លែងហ្នឹងអានថា piano Oh, my dad can't do that. But my mom is beautiful and smart and she can. But my mom is beautiful and smart and she can. ឥឡូវយើងសិក្សាពាក្យថ្មីម្ដងមួយ cook ដើរតួពីរយ៉ាងជាកិរិយាសព្ទមួយជានាមមួយដោយរូបរាងវាដដែល cook ជាកិរិយាសព្ទប្រែថាចម្អិនម្ហូបដាំបាយ cook ជានាមប្រែថាចុងភៅមិនមែនថា cooker ណា cooker ទៅជាចង្ក្រានហើយពាក្យហ្នឹងដូចចម្លែកខុសគេធម្មតាកិរិយាសព្ទបើទៅជានាមទៅដូចជា teach បង្រៀន teacher គ្រូបង្រៀនអញ្ចឹងណា work ធ្វើការ worker អ្នកធ្វើការអញ្ចឹងដល់ពេល cook ក៏ទៅជា cooker មិនមែនអញ្ចឹងទេ
cook ចំអិន cooker អ្នកចំអិនមែនទេ cooker ទៅជាចង្ក្រានវិញហ៎ paint ប្រែថាសមត្ថភាពទៅលើការប្រើប្រាស់ថ្នាំលាបទៅលើជញ្ជាំងលាបទៅលើគំនូរអីអញ្ចឹង paint ប្រែថាលាបថ្នាំនៅស្រុកគេជំនាញគាត់លាបថ្នាំក៏ជំនាញដែរបើអត់ចេះលាបអញ្ចឹងផ្ទះគេហ្នឹងត្រូវចេះលាយពណ៌មែនទេលាបថ្នាំទៅចេះលាយពណ៌គេចង់បានពណ៌អីបើយើងអត់ចេះលាយមានពណ៌ស្រាប់ក៏មានពណ៌លាយក៏មានរូបមន្តអញ្ចឹងគេត្រូវរៀនជំនាញនឹងមួយ piano គឺ piano ហ្នឹងយើងហៅ piano ហ្នឹងគឺពាក្យដំបូងយើងហៅតាមបារាំង piano ហ្នឹងគឺខ្មែរថាម៉េច piano ដូចជាខ្ញុំមិនដឹងថាគេហៅថាម៉េចទេខ្មែរ piano ហៅតាមភាសាបារាំងណា piano បាទឧបករណ៍ដែលលេងគុំក្នុងបទចម្រៀងហ្នឹងហើយ to ផងដែរទៀតផងគេប្រើច្រើននៅចុងឃ្លាពី also ប្រែថាផងដែរតែច្រើនប្រើនៅដើមឃ្លាឬក៏បន្ទាប់ពីប្រធានក្រោមទៀតពាក្យ mom គឺយើងមិញហៅ dad គឺពុកហើយ mom ហៅថាម៉ាក់ក៏ម៉ែភាសាហៅហើយបើហ្វីលីពីននេះគេហៅ mommy ពុកហៅ daddy អញ្ចឹងវាប្រែទៅតាមតំបន់ឥឡូវអានម្ដងទៀតហើយយើងបកប្រែ Oh well can't your dad cook អញ្ចឹងនៅពេលដែលតុលាគាត់ឮថាពុកសំបកែខាងកីឡាបកែកីឡាស្ទើរតែគ្រប់មុខទាំងអស់ទៅហើយអញ្ចឹងតុលាសួរហ្មងតើពុកឯងចេះចម្អិនម្ហូបដែរពុកឯងចេះចម្អិនម្ហូបដែរចឹង cook ចម្អិនម្ហូបទេ no he can't ទេគាត់អត់អាចចម្អិនម្ហូបទេអញ្ចឹងបើឮតែមិនអាចហើយអួតបណ្ដោយទៅតុលា My dad is a wonderful cook ពុករបស់ខ្ញុំគឺជាចុងភៅដ៏អស្ចារ្យម្នាក់ Really ពិតមែនទេ Yes ក៏បាទក៏បានស្មើគ្នា And he can paint and play the piano too ហើយគាត់អាចលាបថ្នាំហើយនឹងលេង piano ទៀតផងយ៉ាច្រើនណាស់ចេះភាសាច្រើនហើយចេះលាបថ្នាំចេះលេង piano ទៀតបើពុកគេចេះច្រើនអញ្ចឹងពុកអញចេះតែកីឡាយកម៉ែអញមកអួតដែរមើលមកអួតថែមមើលអូ My dad can't do that ពុករបស់ខ្ញុំមិនអាចធ្វើអញ្ចឹងបានទេ But ពាក្យ but គឺជា conjunction ហ្នឹងគឺជាឈ្នាប់ហើយយើងជួបនៅថ្ងៃនេះប្រែថាប៉ុន្តែឈ្នាប់គឺវាសម្រាប់ចងរវាង clear និង clear ណាពី clear my dad can do that ភ្ជាប់ទៅនឹង my mom is beautiful អញ្ចឹងគឺយើងយកឈ្នាប់ចងណាតែក៏ប៉ុន្តែហ្នឹងគឺ but ហើយឬក៏ and ណានឹងហើយនឹងអាហ្នឹងជាឈ្នាប់សុទ្ធតែឈ្នាប់ហើយណាមិនមែនជាធ្នាក់ទេជាឈ្នាប់សម្រាប់ចង clear និង clear ណាធ្នាក់សម្រាប់ចងពាក្យនៅក្នុង clear ពុករបស់ខ្ញុំមិនអាចធ្វើអញ្ចឹងបានទេប៉ុន្តែ My mom is beautiful ម៉ែខ្ញុំស្អាតណាស្អាត and smart and she can ហើយឆ្លាតហើយគាត់អាចណាអញ្ចឹងមើលតែអួតពីឪរៀងស្ទើយកម៉ែមកដាក់ហ្មងម៉ែខ្ញុំស្អាតណាហើយឆ្លាតហើយគាត់អាចទៅលើអីគាត់អាចចម្អិនម្ហូបនឹងឯងណាអាចចម្អិនម្ហូបបើឪខ្ញុំក៏កែខាងកីឡាអត់ចេះចម្អិនម្ហូបមែនតែម៉ែខ្ញុំគាត់ស្អាតហើយគាត់ឆ្លាតហើយគាត់ចេះអញ្ចឹងស្មើគ្នាបាទឥឡូវសូមអានតាមខ្ញុំម្ដងទៀតឲ្យលឿន Oh well can your dad cook No he can't My dad is a wonderful cook Really Yes and he can paint and play the piano too Oh my dad can't do that
but my mom is beautiful and smart and she can បាទឥឡូវមេរៀនរបស់យើងគឺចប់ត្រឹមប៉ុណ្ណឹងហើយខ្ញុំទុកនៅសំណួរខ្លះសម្រាប់លោកអ្នកឆ្លើយភ្លាមៗក៏បានឆ្លើយនៅផ្ទះក៏បានណាទី1 Can you speak English The second question How many languages can you speak Third question Can you cook my food Fourth question What can you do and what can't you do Write 5 sentences So the fourth question is what can you do What can't you do At your home you should write 5 sentences I can do this I can do this I can't do this Okay see you in the next lesson បាទលោកអ្នកមានចម្ងល់សូមសរសេរអ៊ីមែលមកកាន់ pichkim3@gmail.com ឬក៏ផ្ញើសារមកកាន់ my Facebook Kim Pitch ដែលមានរូបថតរបស់ខ្ញុំចំពោះលោកអ្នកដែលមិនទាន់បានចុច Subscribe គឺលោកអ្នកអាចចុច Subscribe នៅពីក្រោមវីដេអូដើម្បីទទួលបានវីដេអូផ្សេងទៀតដោយស្វ័យប្រវត្តិ